សូមអញ្ជើញអង្គុយចុះសូមជូនមេធាវីការនេះទៅលោកមេធាវីហុងកំសួនហើយដោយសារមានការសុំដោយមេធាវីការពីក្តីអញ្ចឹងលោកហុងកំសួនកុំអាលចាំស្ដាប់មេធាវីការពីក្តីថាសូមអញ្ជើញលោកប្រងស្វារុ Oui, merci Monsieur le Président. Je ne voulais pas interrompre mon confrère. La pause est tombée fort à propos. Je suis préoccupé par la nature des questions actuellement posées. Et je pense que cela nous donne l'occasion de repréciser une fois encore le rôle des parties civiles. Je ne vois pas en quoi les parties civiles que défend mon confrère sont directement concernées par le problème dont nous sommes en train de parler, puisque, précisément, dans la mesure où l'accusé a fait échec à ce qui lui était demandé, il n'y a pas eu de victime. Donc, je rappelle qu'il y a un procureur qui poursuit pour les faits en général et que les parties civiles, pour leur part, sont là pour nous faire état des souffrances vécues par les victimes, mais en aucun cas pour refaire l'accusation. J'ai bien entendu l'autre jour, tant le procureur que les parties civiles elles-mêmes ont dit notre rôle est tout à fait différent. Alors, je souhaiterais que les parties civiles soient invitées à ne pas faire un nouvel interrogatoire comme si elles étaient procureurs chargés de l'accusation. Et je souhaiterais que les parties civiles soient invitées à se concentrer sur ce qui concerne directement les victimes. C'est cela, me semble-t-il, comme l'a rappelé une des avocates des parties civiles. C'est cela la plus-value que les parties civiles peuvent apporter dans ce procès. Nous faire part des questions à partir des victimes, mais en aucun cas reprendre ce qui a été fait longuement par le tribunal et par les procureurs. Je souhaite que l'on rappelle le rôle de chacun. Merci, Monsieur le Président. Mr. President, I would like to ask the chamber or to seek guidance
to allow the civil party lawyers to respond to this fundamental submission by the defense and to allow us now or at a later stage before maybe the chamber takes a position on this to allow us to respond because it concerns directly the civil parties and to which extent they can ask questions. Thank you. Yeah, very briefly. I'm a bit surprised by the submission of my friend. We had a trial management meeting 10 days ago, and that would have been the moment to raise that. I think all of us are trying to do our best. We are guided by Rule 23, Alinea 1, letter B, which says that we have to support the prosecution. The limit is not to ask repetitive questions and not to ask questions outside the scope of the matter. And my friend said that it's not for us to again ask questions which were asked, and we fully agree. Now, if he's fundamentally challenging what we have been doing until now, and saying that we should only focus to something, then of course we would request to make proper submission. I don't think that's the case, and again, I think the rule is clear, and if we do not ask repetitive question and question within the scope, then we submit, we should of course be able to ask any questions. ពាក់ព័ន្ធនឹងបញ្ហាលើកឡើងរបស់មេធាវីការពារក្តីទេលោកវាហុកមេធាវីហុកកំសួនឬមួយជាការប៉ុនប៉ងដើម្បីតាំងសំណួរឬក៏ពាក់ព័ន្ធជាមួយនឹងការលើកឡើងគាត់សង្កល់របស់មេធាវីការពារក្តីស្មោះគុណលោកប្រធានដោយសារជាពេលវេលាខ្ញុំបាទត្រូវសាកសួរខ្ញុំបាទគិតថាខ្ញុំបាននឹងសួរក្នុងចន្លោះពេលវេលាដែលលោកប្រធានអនុញ្ញាតបន្តទៅទៀតបើសិនលោកប្រធានអនុញ្ញាត Merci, Monsieur le Président. Je pense que nous sommes sur un sujet d'importance. Je ne cherche nullement à limiter le rôle des partis civils. Je cherche à lui donner tout son sens. J'ai déjà eu l'occasion de dire que personne ne pourrait ici être satisfait si, après que 5 juges aient déjà interrogé l'accusé, plus 2 procureurs qui ont également interrogé l'accusé, si j'avais à nouveau en face de moi 4 nouveaux procureurs. Personne ne pourrait être satisfait d'un procès dans lequel l'accusé serait soumis aux questions de 6 procureurs. C'est seulement rappeler le rôle de chacun. Les cinq juges, de cette chambre ont interrogé à charge et à décharge, comme le prévoit le règlement. Les 2 procureurs ont interrogé à charge, comme c'est leur statut. Les partis civils n'ont pas à poursuivre le rôle des procureurs. Les partis civils ont un rôle autonome. Je souhaite renvoyer la Chambre à l'ouvrage de référence de M. Serge Guinchard sur la procédure pénale. À la page
536 au paragraphe 947, il est indiqué ceci. Dans notre régime procédural mixte, à dominante inquisitoire, qui confie d'abord à des magistrats le soin de mettre en œuvre l'action publique, la victime ne peut logiquement se voir attribuer qu'un rôle accessoire ou secondaire auquel ne doit cependant être attaché aucun caractère péjoratif. Dans le même ouvrage, il est bien précisé que les parties civiles défendent leurs intérêts par rapport aux préjudices qu'elles ont personnellement souffert. Mais en aucun cas, les parties civiles ne sont chargées de mener l'accusation. Et le débat auquel nous étions en train d'assister est tout à fait révélateur. Mon excellent confrère posait des questions de façon générale qui, en aucun cas, n'ont un impact sur les personnes qu'il défend. Et c'est là que se pose la question. J'ajoute, Monsieur le Président, Madame, Messieurs, que cela est également directement lié à la question que viennent de poser ces jours derniers les parties civiles, qui ont déposé un mémoire demandant à pouvoir intervenir sur la sentence. Et vous verrez toujours dans ce manuel de procédure pénale de civil law, au paragraphe 912, écoutez bien mes confrères et mes consoeurs de la partie civile, telle est la logique de notre régime procédural à dominante inquisitoire. C'est ce qui explique qu'à l'audience, prenant la parole après la partie civile, le représentant du ministère public, c'est-à-dire du procureur, requiert sur l'application de la peine objet de l'action publique ce que ne peut pas et ne doit pas faire la partie civile. C'est ça les textes. Vous pouvez chercher partout, c'est ça les textes. Vous ne pouvez pas suppléer le procureur. Vous ne pouvez que l'assister dans la démonstration de la culpabilité dès lors que cette démonstration vous permet par la suite de faire état des souffrances subies par les victimes. Une fois encore, chacun son rôle, s'il vous plaît. Et le procès pourra alors avancer de manière convenable en respectant en même temps les droits de l'accusé. Et de ce côté-là, nous serons tous là pour faire respecter les droits de l'accusé. Et c'est en cela, si chacun respecte son rôle, que nous construirons tous ensemble, chacun dans notre rôle, un procès équitable. Je vous remercie, Monsieur le Président. ដើម្បីធ្វើយ៉ាងណាអនុវត្តការជំនុំជម្រះរបស់យើងឲ្យបានដំណើរការដោយរលូនលោកមេធាវីហុងកំសួនជួយលោកមេធាវីហុងកំសួនសូមអរគុណលោកប្រធានមិញខ្ញុំបាទគិតថាมันមានអ្វីនឹងចង់ឲ្យអូបន្លាយពេលវេលានាំខាតពេលទេព្រោះយើងទាំងអស់គ្នាបានទទួលការណែនាំនិងការសម្រេចពីអង្គជំនុំជម្រះទាំងការមិនឲ្យសួរច្រំដែលនេះមួយ
ទាំងការប្រើមិនអោយលើសពេលវេលានៃការកំណត់នេះពីរអញ្ចឹងខាងយើងខ្ញុំគឺដឹងច្បាស់ណាស់ថាការគោរពសិទ្ធិដល់ជនជាប់ចោតគឺជាសិទ្ធិដែលច្បាប់ទទួលស្គាល់ឬក៏អោយចែងទៅក្នុងច្បាប់ប៉ុន្តែសិទ្ធិរបស់ជនរងគ្រោះក្នុងរបបវាលពិឃាតដែលសព្វថ្ងៃតាំងខ្លួនជាដើមមិនដឹងរដ្ឋវិនិច្ឆ័យក៏វិធានផ្ទៃក្នុងនៃអង្គជំនុំជម្រះវិសាមញ្ញបានចែងថា เมธวีរបស់ជនរងគ្រោះជាដើមមិនដឹងរដ្ឋប្រវេនីជាភាគីមួយដូច្នេះនៅក្នុងអង្គជំនុំជម្រះនេះភាគីមាន3ភាគីសហប្រាជ្ញាភាគីជនត្រូវចោតឬមេធាវីការពារជនត្រូវចោតភាគីដើមមិនដឹងរដ្ឋប្រវេនីដូច្នេះនៅក្នុងច្បាប់ឬនៅក្នុងវិធានផ្ទៃក្នុងនេះបានឲ្យសិទ្ធិឲ្យអំណាចមកភាគីដើមមិនដឹងរដ្ឋប្រវេនីដែលមានមេធាវីជាតំណាងឲ្យដែរដូច្នេះត្រង់ចំណុចទាំងអស់នេះខ្ញុំបាទមិនមើលឃើញថា មានកំណត់មិនឲ្យមេធាវីដែលមិនដឹងរដ្ឋប្រវេនីសាកសួរដែលលោកប្រធានបានសម្រេចហើយនោះទេដូច្នេះយើងជៀសវាងការសួរសំណួរច្រំដែរតែប៉ុណ្ណោះបើសិនជាលោកមេធាវីការពារចង់ឲ្យយើងនិយាយតែពីភាពឈឺចាប់ឬក៏ទាមទារសំណងតែមួយមុខនោះអញ្ចឹងសួរថាជនរងគ្រោះដែលជាដើមមិនដឹងរដ្ឋប្រវេនីរាប់រយនាក់ទាំងអស់នោះយើងនឹងលើកយកមកនិយាយម្ដងមួយម្ដងមួយបង្ហាញភាពឈឺចាប់មិនមែនតែមួយម៉ោងឬពីរម៉ោងនោះទេ នេះគឺជាការអូសបន្លាយពេលកាន់តែច្រើនទៅទៀតយើងធ្វើការប្រជុំរៀបចំបច្ចេកទេសដើម្បីកាត់បន្ថយការចោទប្រកាន់ពីមតិដែលមិនយល់ពីនីតិវិធីនេះឲ្យសមស្របនឹងឲ្យបានលឿនហើយនេះខ្ញុំបាទយល់ឃើញថាសិទ្ធិរបស់ជនរងគ្រោះជាដើមមិនដឹងរដ្ឋវិនិច្ឆ័យក៏ជាសិទ្ធិមួយច្បាប់ឲ្យតម្លៃនឹងគោរពផងដែរមិនមែនមានតែជនជាប់ចោតមួយនោះទេហើយដែលលោកលើកអំពីលោកហ្សាក់វែកហ្សេសមកជាគំរូនៅក្នុងពេលនេះ លោកហ្សាក់វែកហ្សេសគឺជាមេធាវីរបស់ជនត្រូវចោតនៃ ECCនេះដែរដូច្នេះយើងមិនអាចទទួលយកបានទេយើងគោរពតែច្បាប់ដែល ECC បង្កើតឡើងនិងនីតិវិធីឲ្យយើងធ្វើតាមតែប៉ុណ្ណោះទី3វិធានផ្ទៃក្នុងមាត្រាទី20វិធានទី23គឺបានឲ្យតម្លៃនិងឲ្យសិទ្ធិមកលើដើមមិនដឹងរដ្ឋវិនិច្ឆ័យឬក៏ជនរងគ្រោះដើមមិនដឹងរដ្ឋវិនិច្ឆ័យតាមផ្លូវច្បាប់និងសិទ្ធិចែងរួចរាល់ហើយដូច្នេះអ្វីដែលខ្ញុំបាទគោរព គឺគោរពហើយសិទ្ធិរបស់ជនត្រូវចោតក៏លោកមេធាវីត្រូវគោរពដល់សិទ្ធិរបស់ដើមមិនដឹងរដ្ឋនេះជាជនក្នុងខ្លួនផងដែរហើយខ្ញុំបាទក៏សូមឲ្យលោកប្រធានសម្រេចពេលនេះតែម្ដងថាយើងជាភាគីមួយមានសិទ្ធិកុំឲ្យតែបំពានសិទ្ធិឬកុំឲ្យបំពានច្បាប់តែប៉ុណ្ណោះនៅពេលនេះសូមអរគុណ បានស្ដាប់មតិកត់សម្គាល់របស់មេធាវីប្រុងសរុបដែលជាមេធាវីការពារក្តីជាតិចោតបានស្ដាប់មតិលើកឡើងតបទៅនឹងការកត់សម្គាល់របស់មេធាវីការពារក្តីដោយមេធាវីតំណាងឲ្យដើមម្ដងរដ្ឋវិនិច្ឆ័យបានពិនិត្យនៅវិធាន 21 ដែលចែងអំពីគូបំណងនៃម្ដងរដ្ឋបវេនីនៃចំពោះមុខអង្គជំរះវិសាមញ្ញគឺដើម្បីកោចូលរួមក្នុងដំណើរការនីតិវិធីប្រមត្តនប្រឆាំងនឹងអ្នកដែលទទួលខុសត្រូវចំពោះបទឧក្រិដ្ឋនៅក្នុងយុត្តាធិការរបស់អង្គជំរះវិសាមញ្ញដោយគ្រប់គ្រងដល់ការចាប់ប្រកាន់ហេតុដូច្នេះអង្គជំរះអនុញ្ញាតឲ្យធ្វើការដេញដោលសួរពាក់ព័ន្ធជាមួយនឹងសំណួរផ្សេងៗដែលមានការប៉ុនប៉ងដោយ ក្នុងនេះគាំទ្រដល់បោតចោតប្រកាន់អង្គជំរះគ្រាន់តែរំលឹកដល់មេធាវីការពារក្តីជ្រាបថាទី1គឺរំលឹកឡើងវិញជៀសវាងនៅការតាំងសំណួរជ្រាំដែល
Knong ka nay sum nuo na mui dai ong yum reh rư thong tha pri nya ban su rui hai hai mun chbas kalai na doy tha su ba chea tiet mun bach rum lek pi daem kamnaut nay sum nuo nu ti su tae ma dong teu tha a vai dai sae sol che meik thieng dai chong chbas no ti pi kư chieh vieng knong ka tang sum nuo veng rahot dol chun chop chaot pi ba nang yul ma dong hai ma dong tiet ong yum reh doy che rum lek chran dong hai Tị bấy xôm rùm lực lăng vinh chiếc viên nông ca tăng xùm nua krau ong hết đại bàn lược một đánh đào ni. Ong hết đánh đào cứ bật bắt ca xôm ở phây môi trường ấy hơi miền ong hết tội miền ca chắp khluôn, ca bình chun khluôn, ca khung khen từ rốt nực cầm. Xua chùm lời hơi nâng cổng tịch rư co xùm lạp miền nực nông xôm ở phây môi. Miền nực đồng bọn chung vinh so mà phê mũi hơi nâng trường ai Nhi cứ ong dùm rẻ bàn khách đắp hơi Chùm riếp hiện kỳ mà đoàn hay mà đoàn tiết Phần tay nực nông ca đánh đau nơi ta miền bà nhà hát Tụ bây dương bàn lùm lực hơi cả đời Ây lớn đi dương lùm lực mà đoàn tiết Cứ xong ôi ca để chạy đánh đó cứ Chi ở viên Ở phốt bìa vây đa dương bàn được làng đi Chính lúc mình vì không cầm xuống và to xâm nú, mình lúc nơi sau mà phây pram mình nốt tiết. Chẳng là hốt đoàn mong mong buôn khoa pram để tì. Xâm chương. Xâm mong quân lúc bà thiên. Chúng bạn xâm bắn to xâm nú được bọc bạn bà mánh môn phê xâm rác. Chúng bạn bán xua lúc càng kịch yêu hoa đức tệ tôn chìa mùi nâng cả xã lọ bong. ប្រាថ្នាំដែលនួនជាបានឲ្យទៅលោកសាក់ទៅលើកអ្នកទោសនៅមន្ទីរស.២១អសំណួរខ្ញុំសួរតទៅទៀតថាតើនៅពេលនោះព្រមិញលោកឆ្លើយថាអត់ដឹងពេលវេលាជាក់លាក់ទេខ្ញុំគ្រាន់តែសួរថាពេលដែលលោកទទួលថ្នាំពីនួនជាមកនោះតើលោកដឹងទេថាថ្នាំនោះជាថ្នាំយកមកពីទីណាឬតាក់ទងនឹងថ្នាំដែលបំពុលពលពតដែរឬទេ năm đi vô bị tì nát khi mọt đằng thì tháng năm đi tiệm tôn tháng năm bằng bộ đài được ọt nhóm có mặt đằng tại bộ nốn ai cất song sải tam châm lao ý xa rập hiệp nít châm xông cho lại bằng này bà xông mọc cún Chúng tôi sẽ tôn một ca xâm lập phong đáy. Lúc bàn trả lời cho mùi ông sạp nà ca ông bí ca xâm lập rưu cầm tích chun bò rực tế. Đáy là khu nông mình tì xò mà phây mùi nú. Khi mình chạm chung hồ tế bí sạp đá môn bàn trả lời hỏi. Ta môn nâng dốc tàu cầm tích rưu tàu xâm lập. Lúc bàn đăng tế thả ca xâm lập hơi tớp đất cầm tế cháu rứ chọn chân rộng cửa tiền ruột hơi đập. Xâm nổ đi, mình bạch trả lời đi, vô ông nhầm đẹp bàn xua đây hơi, tiền bì bà nhà đi. Lúc mình thấy ai xua xâm nổ xình, xâm nổ đi, cho rộng đài là. Xâm mỏ con lục thiến. Xem lưu mới tiết tệ tông chỉ mùi nâng lục bàn trái lái tệ tông chỉ mùi nâu bì sắp đá môn môn tiết ông bì cả đất lôi sắc rư nẹ tô tàm rộn dồn một chốc nâu trọ chốn đại lục bàn thì dây thà sắp tháng ngày nâu mà đóng vật chụ mà rồi pram rư vật chụ xung bọc mùm Nít tệ tông chỉ mùi nâng ca pram vật chụ tệ tông chỉ mùi lục chỉ mùi nâng mê rồi bỏ lục Ta ca bánh chun mà nụ rư nẹ tô Một chốc nào Chấm nách vật chụ mà rồi pram rư vật chụ xong bọc mồm ní
ជាមិនដុលតកតងទៅមកឋានផ្សេងផ្សេងនៃស21ឬក្រាន់តែបញ្ជូនសារពីចំណុចដាក់អ្នកទោសមកឲ្យលោក21 គ្មានសិទ្ធតកតងទៅអង្គភាពណាតាមអាកាសទេ តេអូនៅនឹងកន្លែងដែលខ្ញុំដាក់ថាអសអដែលឥឡូវនេះគេទៅជីវិតសុខសម្បុកឃុំស្អីគេនោះមានតេអូមកគ្រឿងមែនសម្រាប់តេកតងពីសម21ទៅស្រែដូច្នេះពីសម21ភ្នំពេញទៅសម21ព្រៃសអឯចំណែកកន្លែងដែលខ្ញុំទៅសេះអសអនេះជាកន្លែងសម្រាប់ទទួលអ្នកទោសដែលអង្គភាពផ្សេងទៀតគេយកមកឲ្យ គេយកមកយប់ស្មានណាក៏ដោយក៏កន្លែងអសអនេះមានមនុស្សចាំទទួលប្រមាណមេឲ្យតំណែងមកខ្ញុំមុនខ្ញុំអ្នកប្រាំឲ្យគេនៅរងចាំទទួលដូច្នេះសូមបញ្ជាក់ខ្លីប៉ុណ្ណេះទី1អារអសអនេះវាគ្មានសិទ្ធតកតងទៅក្នុងអង្គភាពណាតាមអាកាសទេសមអគុណបន្តទៅទៀតតកតងជាមួយនឹងអ្នកទោសបញ្ចូលទៅមន្ទីរស21ដដែល ខ្ញុំសួរថាអ្នកទោសដែលដឹកមកដល់ស21ឬបញ្ចូលទៅដល់ក្នុងបរិវេណនៃបរិវេណដែលលោកហៅថាបរិវេណវិទ្យាល័យបញ្ញាយ៉ាតបើយើងនិយាយស21វាធំពេកអញ្ចឹងមួយផ្នែកនៃវិទ្យាល័យបញ្ញាយ៉ាតនេះអ្នកទោសមកដល់ពេលប្រឡប់តើឲ្យម្ហូបអាហារអ្នកទាំងអស់នោះហូបដែរឬទេ ខ្ញុំមិនច្បាស់ទេ បាទសូមអរគុណ តើតោងជាមួយនឹងការបង្រៀន នៅក្នុងប្រតិចរិតពីថ្ងៃអាទិត្យអភិសប្តាហ៍មុនលោកបានជម្រាបអង្គសាវនាការអំពីរបៀបបច្ចេកទេសនៃការសួរចម្លើយអញ្ចឹងខ្ញុំមិនចង់សួរលម្អិតឡើងវិញទេគ្រាន់ថាបច្ចេកទេសនៃការសួរចម្លើយទាំងអស់នោះរួមបញ្ចូលជាមួយផ្នែកសួរចម្លើយត្រជាក់ ដៅអង្គៀមតើបច្ចេកទេសនោះនិងបច្ចេកទេសពួកអ្នកទោសយកហៅថាពិសេសនោះលោកបង្រៀនដែរឬទេ ជំរាបសួរលោកមេធាវី ខ្ញុំបង្រៀនបច្ចេកទេសសួរចម្លើយសុខសាន្តនៅដើមនៃដំណាក់កាលដែលខ្ញុំចូលកាន់កាប់ស21 គឺនៅពេលដែលខ្ញុំធ្វើអនុប្រធានក្រោយមកដែលខ្ញុំបង្រៀនជាប់លាប់គឺខ្ញុំបង្រៀនអំពីសភាពការវាចាំស្អីខ្លាំងត្រូវសួរត្រង់ណាទិសដៅរកស្អីកំណត់នៅក្នុងសៀវភៅដែលខ្ញុំបានជម្រាបលោកពីថ្ងៃមុនលោកអាចបើកមើលឃើញសូមអរគុណ តើតោងនឹងចម្លើយសារភាពមកវិញមិញពីមុនខ្ញុំបានសួរលោកតើតោងជាមួយនឹងសំណួរទណ្ឌកម្មខាងផ្លូវចិត្តហើយលោកក៏បានធ្លាប់មានប្រសាសន៍ហើយថាទាំងផ្លូវកាយផ្លូវចិត្តលោកតែងថាមិនមែនជាការពិត 100% នោះទេគឺវាមិនពិតលើសពី50%ទៅហើយដូច្នេះនៅក្នុងការសួរយកចម្លើយទី1 ឧទាហរណ៍បើជនម្នាក់ឆ្លើយឬអ្នកទោសម្នាក់ឆ្លើយទម្លាក់ឈ្មោះអ្នកដទៃគឺលោកបញ្ជូនរបាយការណ៍សារភាពទៅខាងលើដើម្បីសម្រេចអញ្ចឹងដែលលោកមានប្រសាសន៍ថាចម្លើយនោះលោកមិនជឿទាំងស្រុងទេតើការឆ្លើយទម្លាក់ដល់ឈ្មោះអ្នកដទៃទៀតហើយត្រូវបានថ្នាក់លើឬខាងណាផ្សេងទៀតនោះចាប់មកអញ្ចឹងការសួរចម្លើយអ្នកក្រោយបន្តមកទៀតនេះ លោកនៅតែគិតថាមិនពិតទាំងស្រុងទៀតដែរឬទេ
rương nơi tại kịch thà châm lời nó mình bịch nơi tại kịch nơi tại kịch tại mình đang thương mạch cô cá y cả đó ở tập bạc cái chậm mà hơi dừng tới thì xuống ở chân chân cả đó mình chân cả đó tới thì đặt cúc hai nâng dưới thì cầm tích ở kì đọc lên mà nít chỉ đừng bịch và xong rồi cũng tự tôn lên xuống luôn đi là đài là không ở râm rồi bao lâu kịch tha vì mình bịch tờ hai tay thật kịch mình phát đi kịch mình rùi bần tay lúc bàn bị nứt chùm lại xa rập hiếp muốn nâng bình chung tờ ai mê rứ thân ạ lử ta lúc thơ bán rồi biếp bình chung cổ ma mùi phân này đôi chìa cổ ma mùi phân này tâm mình ti bì sò được chứ ta khóc như dân mách để lúc ách bầm bay cổ má tờ nâu bì sò bán hơi chùm cua mình nụ bình với lúc bầm bay tờ nâu bì sò mình bàn cô má dưỡng sư lô cực cổng mà nói kì rọt chiêng ai dầm này mà nó bình vĩ cho bạm ham khót thế mình dừng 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 cho bạm nó khó ai cô gà bọc bạn của mình đi Campuchia ham khót đạch khát khuyên trị cho rồi thì chậm hơi ta rạc nó vay xu chậm lại được cho nét khuyên mà nó sinh chí tân đấy nè đi cô cá để bạc kia cập nọ mà ao xong thì mới có đôi chị chấm chưa tham mình tin là có bao tu tiền bên đấy cứ nhìn chăng xong bên dưới bên này xong mà cuốn xong nuôi trong cái đó cứ nhầm xua tẹt tôm chỉ mui nừng nè tô nó không mình tin so mà hay mui đấy bà lục chăm bán lục là chay từ chấp luôn đi còn là trang xua thật đời sao mình không biết mua lục lúc squal nè tu đại chi vi sva ca một pì bờ tây sô viết chmu chia con hào chân đại chi mật phẹt lục chia con hào chân riêng nơi chmu nông chấm thạ ti bên chọc hai cái tật đòn nung ấy chấm sôm chấm biếp lục đòi trắng à nè mật phẹt tây trần na khi mà hiện tại chụp thì bắt tay chụp mình đang đi biết sao mấy tại dương tự chế kế rồi dương tự thì mi khuôn chuỗi đọc trái hiện tại chụp hiện tại khơi mục du du tới nhẹ na trôi vào màn nhẹ có khi mà đang chỉ khoan bứt chỉ sọ như vậy bây giờ nãy không khơi nhẹ có thông lần mục không nên không sọ mà xong bà con lục thiên khi mà ở xong nước tâm này bạn chị bên tòa xong bà con về thì cả nick chun từ về từ vì cầm bay đầm nàng cầm bay và miền tâm núi xong chơi mình chị đồng bông nick chun xong group đo lục thiên nâng ăn chun nôm chun ra sờ lại đồng bông hai xong bà con đại ban đo lọc ca ao cầm dương nhóm xua nơi sầm nô môi chìm nôn tại đo chun chọc chảo muốn nâng chập đam sầm nô chị bận tọt bận tọt ní nick nhóm xong ao chun chọc chảo thôi ca bận chẹt bận tịnh tẹt tông chun môi nâng phịa bận si trong vạn khnìa nay chìm lái đại quạt ban chlái ca pi sao vân cá ngay ti đập bờ mũi khai bờ mũi nâng person bài dương cầm lấy mơ nơi khnông bờ tệ trả rực ในสาวนาคาเนคนองอจิปิสาอังเลยังเมื่อเนคนองตุ่มปัวตีมาไพบุญให้เนคนองบรรทอดตีดับปีแต่ตรงจมวยนังสำนวดได้ลกประเทียนบานซัวแต่ตรงจมวยนังกาบังเรียนอังปีปัจจัยกระเตในกาซัวจำลายไปนู่ลกบานชายทาบรรทอดปีลกบานบังเรียนหาลกบานเจ้าเตยเฟอร์กาตรูปินเนตเนไปได้เนซัวจำลายเกซัวจำลายดอนเนตโตก็เป็นแต่ประชาชนบางยังกระเล็กเมื่อปฏิจจารักดอดได้นั่งเนื้อไงดอดได้นั่งเนื้อขนมตุ่มปอตีสามสับประบุนเนื้อบรรทอดตีดอกปีโลกบ้านอาอังท่าโลกบรรได้บ้านโจตัดดอกกันหลายซัวจำหลายเตะให้โลกก็บรรได้ซัวจำหลายได้ตัวได้เลือกเลยแต่กะอันไหนสำคัญประมาณในโลกบ้านรีบรอบกันลองมาจังตาโลกอันเป็นเจ้าบ้านเตะปีเพียบหัดมันหัดโดยจีบซีสังวะในจำหลายตั้งปีดอกบอลโลกนั้นเ
ខ្ញុំរៀបប្រសាសន៍កញ្ញាមេធាវីខ្ញុំឮដោយកញ្ញាមានប្រសាសន៍មិញថាប្រតិចារកភាសាអង់គ្លេសតើមែនទេខ្ញុំឮកញ្ញាមានប្រសាសន៍មិញថាកញ្ញាប្រើប្រតិចារកជាភាសាអង់គ្លេសមែនទេចាជួយមកកញ្ញាមិនប្រើប្រតិចារកជាភាសាខ្មែរ ដោយសារវាពិបាកនៅក្នុងការរកបន្តិចហើយនាងខ្ញុំរកបន្តអញ្ចឹងហើយបានជាខ្ញុំប្រើប្រតិចារកជាភាសាអង់គ្លេសអរគុណខ្ញុំក្តាប់មិនបានទេណាដូច្នេះចាំមើលខ្ញុំផ្ទៀងផ្ទាត់ប្រតិចារកនឹងថ្ងៃណាមានពេលទំនេរសូមខ្ញុំឆ្លើយខ្ញុំនឹកមិនឃើញថាវាខ្វែងគ្នាចម្លើយខ្ញុំទាំងពីរលើកនេះនឹកមិនឃើញសូមអរទោសចាអរគុណចំពោះចម្លាប់អារម្មណ៍របស់លោក នាងខ្ញុំមានសំណួរមួយទៀតតកតងជាមួយនឹងទម្រង់នៃការធ្វើទីរណកម្មប្រភេទនៃទីរណកម្មដែលបានប្រើនៅមន្ទីរស-21តើលោកធ្លាប់បានដឹងទេថាអ្នកសួរចម្លើយគាត់ធ្លាប់ប្រើបារីដែលគាត់ជួហើយវាឆេះហ៎ហើយគាត់បានយកបារីនឹងទៅអុចនៅលើមុខមាត់ឬក៏នៅលើរូបរាងកាយរបស់អ្នកទោសដែលគាត់កំពុងសួរចម្លើយនឹងតើលោកមានដឹងអំពីការអនុវត្តនេះដែរទេ ជំរាបសួរកញ្ញាព្រឹកមិញខ្ញុំឆ្លើយសំណួរនេះហើយប៉ុន្តែខ្ញុំពិចារណាថាខ្ញុំអត់បានណែនាំឲ្យអនុវត្តទីរណកម្មនេះទេតែខ្ញុំជឿថាវាកើតមានខ្ញុំសូមឆ្លើយឡើងវិញប៉ុណ្្នឹងអរគុណសម្រាប់ចម្លើយរបស់លោកសំណួរជាបន្ទាប់មកទៀតកាលពីថ្ងៃកាលពីសាវនាការថ្ងៃទី 16ខែមិថុនានឹងលោកបានរំលឹកឡើងអំពីឈ្មោះជនរងគ្រោះពីររូបគឺឈ្មោះរបស់លោកសួនកាសែត ហើយនឹងឈ្មោះរបស់លោកស្រីជូឡុងរាំងស៊ីពេលនោះលោកបានឆ្លើយលោកបានអះអាងថាពួកគាត់បានឆ្លើយសារភាពដោយសារមានអំពើទីរណកម្មអញ្ចឹងធ្វើឲ្យខ្ញុំចាប់អារម្មណ៍ឃើញថាលោកប្រហែលជាដឹងរឿងរបស់ពួកគាត់ចាំរឿងរបស់ពួកគាត់ច្រើនដូច្នេះបើសិនជាលោកអាចចាំបានតើលោកអាចប្រាប់អង្គសាវនាការបន្តិចបានទេថាតើពួកគាត់ត្រូវបានសម្លាប់ដោយរបៀបណាហើយនៅកន្លែងណានៅជើងឯកឬក៏នៅក្នុងបរិវេណនៃមន្ទីរស-21 ខ្ញុំមើលទៅទាំងពីរអ្នកប្រហែលជានៅឯតាខ្មៅនោះប្រហែលជានៅគុកតាខ្មៅនោះឬក៏អាចនៅស-21ក៏ថាបានដែរអរគុណច្រើនសម្រាប់ការបញ្ជាក់របស់លោកនាងខ្ញុំមានសំណួរមួយទៀតតើលោកអាចប្រាប់បានទេថាតើមានការអនុវត្តនៅក្នុងការ បញ្ជូនអ្នកតោពីមន្ទីរស-21ទៅប្រៃសណ៍ដែរទេតើមានករណីនឹងដែរទេគ្មានទេគ្មានទេហើយខ្ញុំសូមបញ្ជាក់ឡើងវិញចម្លើយខ្ញុំមិញណាពីរឿងសុនកសេតហើយនឹងម្ដាមជូឡុងរាំងស៊ីខ្ញុំនិយាយតាមការសន្និដ្ឋានពេលវេលាដែលគាត់មកដល់មិនច្បាស់ទេសូមនិយាយប៉ុណ្្នឹង អរគុណច្រើនសំណួរមួយទៀតសូមអរគុណលោកជនចប់ចោតដែលលោកបាននៅគុណដែលលោកបានប្រកាសការនេះដល់ពិភពលោកទាំងមូលនាងខ្ញុំមានសំណួរអញ្ចឹងចង់សួរអំពីចិត្តរបស់លោកផ្ទាល់ឧទាហរណ៍ថាអ្នកដែលទទួលបញ្ជានៅក្នុងការប្រតិបត្តិការពិសោធន៍ឆ្នាំនឹងមិនមែនលោកទេគឺជាជននៅក្រោមបង្កប់ណាម្នាក់របស់លោកហើយពេលនោះគាត់បានសម្រេចចិត្តជ្រើសរើសធ្វើដូចជាលោកអញ្ចឹងដោយមូលហេតុពីរយ៉ាងសំខាន់បំផុតដែលមនុស្សជាទូទៅគាត់អាចគិតដល់ទី1គឺគាត់អាណិតអាសូរដល់ជនរងគ្រោះនឹង ទី2គឺគាត់ការពារដៃរបស់គាត់មិនអោយប្រឡាក់ឈាមគាត់បានសម្រេចចិត្តធ្វើដូចជាលោកអញ្ចឹងហើយនៅពេលហ្នឹងលោកបានដឹងពីការដែលមិនស្ដាប់បង្គាប់ពីថ្នាក់លើហ្នឹងរបស់ថ្នាក់លើហ្នឹងអញ្ចឹងក្នុងនាមលោកជាប្រធាននៃមន្ទីរស-21តើលោកនឹងមានវិធានការយ៉ាងណាចំពោះបុគ្គលិកដែរប្រឆាំងជាមួយនឹងបញ្ជាថ្នាក់លើបែបនេះ
នេះជាសេចក្តីសន្និដ្ឋានរបស់កញ្ញាដែលបានគេថាសុពោសិយខ្ញុំឆ្លើយមិនរួចទេនឹងសំណួរសុពោសិយចឹង អរគុណលោកដែលបានប្រាប់តាមត្រង់ថា លោកមិនអាចឆ្លើយនឹងសំណួរនេះបាន អញ្ចឹងតើយើងអាចជាការត្រឹមត្រូវទេដែលយើងនិយាយថា ដើម្បីការពារប្រយោជន៍របស់លោកឬក៏អាយុជីវិតរបស់លោកគឺលោកអាចមានជំរើសមួយហើយលោកអាចនឹងធ្វើការសម្រេចចិត្តដ៏មុតមួយថាប្រឆាំងនឹងបញ្ជាថ្នាក់លើរបស់លោកតើការនិយាយបែបនេះជាការត្រឹមត្រូវដែរទេ យើងហ៊ានធ្វើលុះត្រាតែយើងធានាក្នុងចិត្តថាវាស្ងាត់ មិនបែកការមិនគ្រោះថ្នាក់ដល់ជីវិតនេះបានយើងហ៊ានធ្វើ អរគុណលោកសម្រាប់ការបញ្ជាក់នេះមានសំណួរមួយទៀតខ្ញុំសូមត្រឡប់ទៅជនរងគ្រោះពីរនាក់ដែលខ្ញុំបានសួរលោកពីមុនហ្នឹងបន្តិចហ្នឹងតកតងជាមួយនឹងជនរងគ្រោះឈ្មោះស៊ុនកាសេតហើយនឹងជូឡុងរាំងស៊ីហ្នឹងនៅក្នុងគំនិតរបស់លោកតើលោកគិតថាគាត់ត្រូវបានចាត់ទុកថាជាអ្នកទោសសំខាន់ឬក៏ គ្រាន់តែជាអ្នកទោសធម្មតាម្នាក់តែប៉ុណ្ណោះលោកស៊ុនកាសេតហើយនិងអ្នកស្រីជូឡុងរាំងស៊ីជាអ្នកទោសសាមញ្ញគឺជាអ្នករិទ្ធិការចាស់នេះខ្ញុំសូមអរគុណសម្រាប់ចម្លើយរបស់លោក នាងខ្ញុំមានសំណួរចុងក្រោយមួយទៀតដើម្បីសួរលោកតើលោកមានចាំឈ្មោះអ្នកទោសម្នាក់នៅស.23គាត់ឈ្មោះលោកអុកកេតដែលគាត់ជាអតីតនៅខាងការក្រសួងការបរទេសចាលោកនៅចាំបានទេគម្រាបប្រសាសន៍កញ្ញាមេធាវីខ្ញុំចាំបានទេក៏ប៉ុន្តែខ្ញុំបានអានបណ្ដឹងរដ្ឋប្បវេណីរបស់ម្ដាមអុកកេតណាសេះលើហ្វេវណាខ្ញុំបានអានខ្ញុំបានអានហើយ ខ្ញុំនឹងមានសំណួរតកតងជាមួយនឹងរូបជនរងគ្រោះម្នាក់នេះតើខ្ញុំចង់សួរជនជាប់ចោទថាតើលោកចង់ឲ្យមានការបង្ហាញឯកសារនឹងដល់លោកឬក៏លោកគាត់ថាអាចឆ្លើយបានដោយមិនចាំបាច់បង្ហាញឯកសារទេតកតងជាមួយនឹងបញ្ជីឈ្មោះអ្នកទោសដែលត្រូវកំទេចដែលនៅក្នុងនឹងមានបង្ហាញឈ្មោះរបស់ជនរងគ្រោះម្នាក់នេះដែរខ្ញុំគាត់ថាលោកបានអានហើយ បើអានឯកសារខ្ញុំបានអានក៏ប៉ុន្តែខ្ញុំអាចភ្លេចអាចភ្លេចអរគុណលោកខ្ញុំមកនេះខ្ញុំបាននាំនៅបំណងប្រាថ្នាមួយរបស់ដើមបណ្ដឹងរដ្ឋប្បវេណីដែលគាត់ជាសាច់ញាតិរបស់ជនរងគ្រោះឈ្មោះអូកេតនេះលោកអូកេតត្រូវបានចាប់ខ្លួន ទៅដាក់នៅមន្ទីរស.23នៅថ្ងៃទី15ខែមិថុនាឆ្នាំ1977ហើយនៅក្នុងបញ្ជីឈ្មោះអ្នកទោសគាត់ត្រូវបានសម្រេចបញ្ជូនទៅគុំតិចនៅថ្ងៃទី9ខែធ្នូឆ្នាំ1977ដើម្បីឆ្លើយតបនឹងបំណងប្រាថ្នារបស់ដើមបណ្ដឹងរដ្ឋប្បវេណីរូបនេះដែលគាត់បានព្យាយាមស្វែងរកអំពីដំណឹងសាច់ញាតិរបស់គាត់ហើយគាត់ស្វែងរកអំពីមូលហេតុអំពីហេតុការណ៍ដែលកើតឡើងចំពោះជនរងគ្រោះម្នាក់នេះ ដើម្បីឆ្លើយតបនឹងបំណងប្រាថ្នានេះតើលោកអាចរៀបរាប់ប្រាប់អង្គសាវនាការទាំងមូលបានទេថាហេតុអ្វីបានជាកំឡុងពេលនៃការឃុំខ្លួនរបស់ឃុំខ្លួនទៅលើរូបគាត់នឹងវាមានរយៈពេលយូររហូតដល់ប្រហែលជា6ខែបែបនេះពីព្រោះបើសិនជាតាមដែលខ្ញុំចាំបានលោកថាតកតងជាមួយនឹងអ្នកទោសដែលសំខាន់គេអាចឃុំខ្លួនអ្នកទោសទាំងអស់នោះរហូតដល់រាប់ខែអាច 5-6ខែអញ្ចឹងអញ្ចឹងខ្ញុំចង់សួរថាតើមូលហេតុអីលោកអាចជម្រាបបានទេតើដោយសារតែ ជនរងគ្រោះម្នាក់នឹង គាត់គឺជាអ្នកទោសដែលសំខាន់ឬក៏ដែលសារមានមូលហេតុអ្វីដែលនៅពីក្រោយនឹងដោយឡែកមួយទៀតជំរាបប្រសាសន៍កញ្ញារឿងច្រើនណាស់ខ្ញុំចាំមិនអស់ទេប្រសិនបើកញ្ញាចង់ឲ្យខ្ញុំបញ្យលអំពីករណីអូកេតខ្ញុំសូមកញ្ញាផ្ដល់នេះមកសេចក្តីសារភាពរបស់អូកេតមកឲ្យខ្ញុំសិន ហើយដល់ពេលណាជួបដើមបណ្ដឹងរដ្ឋប្បវេណីសូមខ្ញុំឆ្លើយបញ្ជាក់ជូនគេថែមទៀត
អរគុណចំពោះសម្ដានចិត្តរបស់លោកតែគួរឲ្យស្ដាយណាស់ឯកសារទាំងអស់នោះត្រូវបានបំផ្លាញហើយយើងមិនអាចរកឃើញពីចម្លើយសារភាពទេចា៎អរគុណលោកប្រធានខ្ញុំអស់សំណួរដើម្បីសួរហើយនាងខ្ញុំសង្កេតឃើញថាមានពេលវេលាមួយចំនួនដែលនៅសល់ពីក្រុមរបស់នាងខ្ញុំអញ្ចឹងនាងខ្ញុំសូមអនុញ្ញាតដល់លោកប្រធានដើម្បីនឹងផ្ទេរពេលវេលាដែលនៅសល់នេះជាប្រយោជន៍ដល់មេធាវីដើមបណ្ដឹងរដ្ឋប្រវេណីក្រោយទៀតដែលគាត់មានសំណួរដើម្
តោះតានេះសូមអញ្ជើញមេធាវីតំណាងឲ្យដើមដងរដ្ឋបវេនីក្រុម2ជើញមេធាវីកំណាងដើមដងនៃក្រុម2Excuse me, Mr. President, we agreed upon that group one now continues, if you do not mind. ជូនអង្គជំរះឲ្យបានច្បាស់លាស់ថាលោកស្រីគ្មានទំនួលឬក៏យ៉ាងម៉េចមិនមែនលោកស្រីត្រាច់តែចិត្តលោកស្រីឬទេនេះគឺចាំលំហនៃនីតិវិធីពីក្រម4មកក្រម3មកក្រម2ហើយចុងក្រោយគឺក្រម1លក្ខណៈវិលជុំដូច្នេះបើច្បាស់លាស់ថាគ្មានគឺបញ្ជាក់ពីភាពថាគ្មានបើសុំគឺសុំឲ្យបានច្បាស់លាស់មិនមែនស្រាច់លើលោកស្រីជាអ្នកកំណត់នៅការដំណាក់កាលឬក៏លំដាប់នៃការដេញដោលនោះទេយើងជាប្រធានអង្គជំរះជាអ្នកកំណត់អំពីបញ្ហានេះYeah, thank you, Mr. President. Then I will start, but however, I have understood the chamber that it is up to the civil party lawyers, but then how we share the time. But however, I will start then if this was ordered.ហើយខ្ញុំនឹងធ្វើការចាប់ដើមការតាំងសំណួររបស់ខ្ញុំតាមការបង្គាប់របស់លោកប្រធានI have a first a question seeking clarification. ជាបឋមសំណួររបស់ខ្ញុំគឺសូមការបំភ្លឺ According to the transcript យោងតាម from 17th of June នៅចាប់ពីថ្ងៃទី17ខែមិថុនា line 13 in the English version ទី37 that photos were taken from the four foreign prisoners គឺយើងមានការលើកឡើងអំពីអ្នកទោសបរទេសគឺរូបភាព on page 76តាក់ទងទៅនឹងអ្នកទោសបរទេសហើយនៅក្នុងទំព័រទី36 same day 21នៅថ្ងៃដដែលនោះនៅក្នុងប្រតិចារិយ set photos were not taken could you please clarify if this is a มันមានការថតរូបនោះទេថាលោកអាចបំភ្លឺដែរឬទេថាវាជាបញ្ហានៃការបកប្រែដែលមានការលើកឡើងខុសគ្នារវាងសក្តិកម្មទាំងពីរនេះជំរាបប្រសាសកញ្ញាមេធាវីខ្ញុំសូមនិយាយអំពីជនបច្ចឹមប្រទេស4រូបខ្ញុំជឿថាកញ្ញាចាប់អារម្មណ៍បញ្ហានេះជាងគេជនបច្ចឹមប្រទេស4រូបនេះមិនមានថតរូបដូចពួកវ៉ុនវ៉េទេក៏ប៉ុន្តែសាកសពរបស់គេត្រូវដុតឲ្យទាល់តែខ្ទេចនេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះSorry, me to be.
I understand now there were no photos taken. Is this the case, what you have said now? From these four foreigners, Westerners. Then I would continue with the question if photos were taken. As far as I have understood during the last days, that you have said they were not requested from normal prisoners, but the staff made photos to have proof in the case that a superior would ask them if the persons were dead. And as far as I understood, you said as well, photos were taken without request so far, but were taken from those who died in S21. Could you please clarify if this is right? ខ្ញុំសូមបញ្ជាក់ថារឿងថតរូបអ្នកដែលស្លាប់ហើយនៅមន្ទីរស-21ដែលអនុប្រធានខ្ញុំគេបញ្ជាឲ្យថតមានមែនពីកាលចំនួននោះខ្ញុំអត់ដឹង ខ្ញុំឃើញខ្ញុំដឹងនៅពេលដែលចៅក្រមស៊ើបអង្កេតគាត់នាំខ្ញុំទៅបង្ហាញដល់ទីកន្លែងហើយគាត់សួរពួកបុគ្គលិកមន្ទីរស-21គេថាអានេះរូបនេះស្លាប់ពីល្ងាចព្រឹកឡើងគេថតទុកអញ្ចឹងជាភស្តុតាងថាស្លាប់នឹងខ្ញុំឃើញរូបថតនោះមួយហ្នឹងហើយដែលចៅក្រមស៊ើបអង្កេតគាត់សួរច្បាស់នៅផ្នែកខ្ញុំនេះជារឿងពិតនេះខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹង Do you have knowledge if also prisoners who were brought to Choeng Ek were photographed there to prove in the case of any request that they were killed in Choeng Ek? នោះថាពួកគេត្រូវបានសម្លាប់ឬក៏មិនទាន់បានសម្លាប់នៅជើងឯងនៅជើងឯងខ្ញុំគ្មានបញ្ជាឲ្យថតរូបទេគ្មានទលសោះហើយក៏មិនដែលឃើញរូបថតណាលហូតមកដល់ទៅថ្ងៃនេះអំពីការសម្លាប់នៅជើងឯងមានថតរូប I return now to the four Westerns, Westerners who were burned in S21. And you stated that and declared exactly the order of Nunchia. Could you please tell us which order you gave then to your staff what should
happen with these prisoners, because as far as I understood, Munchia did not speak of mourning, but he has said the bones are not necessary. ជំរាបសាសកញ្ញាខ្ញុំសូមមិនធ្វើអត្ថាធិប្បាយទេខ្ញុំសូមរសាសឹកនៅស្ងៀម Stutzunski. However, I try to ask you then. Did you order directly to burn them? The bay aoi bokalakrabo dot sa sob net tang no rư. You've told the chamber that the killing was in secret. Nobody should observe the killing. There are witnesses who report that these or that foreigners were burned alive. How could witnesses observe how they were burnt alive if on the other side the killing should be kept secret. Do you remember? I move on to another issue. Do you remember when the head of medics at S21 was arrested? ជំរាបសាសកញ្ញាប្រធានពេទ្យនៅសម២មួយ២នាក់មុននបងមិត្តអឺត្រូវចាប់ខ្លួនឡើងមន្ត្រីដល់ក្រោយមកមន្ត្រីត្រូវចាប់ខ្លួនទៀតហើយអ្នកក្រោយទៀតខ្ញុំមិនដឹងជាប្រធានពេទ្យអ្នកណាទេខ្ញុំសូមជម្រាបអញ្ចឹង I'm asking about camera 3. Do you remember when he was arrested? ខ្ញុំចង់សួរអំពីមត្រីតើលោកនៅចាំទេថាមត្រីនឹងត្រូវបានចាប់ខ្លួននៅពេលណាអឺខ្ញុំរៀបប្រសាសន៍កញ្ញាណាយកឯកសារមកស្រួលជាងខ្ញុំអត់ចាំទេមនុស្សជាងមើលអ្នកអោយខ្ញុំចេះតែចាំហ្មងសុំបីតែបងឯងយូរហើយហងខ្ញុំដឹងថ្ងៃខែខ្ញុំចាំម្ដងឥឡូវភ្លេចទៅទៀតហើយអោយខ្ញុំចាំច្បាស់តែបងបួនវេតប៉ុណ្ណឹង
Do you remember of if he was imprisoned in S21? Do you remember when the head of the hospital 98, alias Thai, was arrested? Do you remember when the head of the hospital 98 was arrested? จับខ្លួនມັນດັງຄໍານາເດໂດຍຂ້ອຍຈະຮຽບຈັ່ງຄືຈຣານນາເມື່ອເອກະສານໂຕ Stutzinski. Do you know if he was ສັນຕຸ S21ກໍត្រូវបានគេបញ្ជូនទៅស21ជំរាបប្រសាសកញ្ញាអ្នកណាក៏ដោយចាប់តាំងពីថ្ងៃដែលខ្ញុំឡើងធ្វើប្រធានបញ្ជូនទៅស21សុទ្ធតែត្រូវឆ្លងតាមខ្ញុំទាំងអស់ខ្ញុំសុទ្ធតែត្រូវដឹងក៏ប៉ុន្តែខ្ញុំភ្លេចអស់ហើយ You have said that your contact to him was close, and that you trusted him. Am I correct? Do you trust me? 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 Did you meet him during your time as chairman of S21? Did you discuss with him or through Son Sen, the needs of Unit 98, and how S21 could contribute. Not limited to the blood, but all that is related to Unit 98 and how you contributed. Yes, but that was 3 issues: blood, surgery,
Roving cows up from by Uncle Picasso from by Han and saw my pay movie. Rừng chiếm mê bình chiếm ở sau mà phí mũi bắt đầu ở cái bầm bay cái bầm bay trời tệ thơ xong tôi sau mà phí mũi trời tệ thơ kháng sau mà phí mũi nè chặt chành bồm chiếm bế trì hơi vô chiếm nâng tới phliếm chúng đòi mất tay nè rừng để khâm nơi chăm nè khâm xong xong khai bắn nét vì rừng chiếm. Was Unit 98 the only hospital that had blood for combination or the need to train staff on an anatomy surgery? Some only pee, turning a អង្គភាពពោលកៅបំបីជាអង្គភាពរបស់សេនាធិការមានឋិតនៅក្រុងមេតែមួយជាមួយគ្នានឹងសមភ័យមួយដូច្នេះមេចង់ផ្ដាំអង្គភាពរបស់គាត់ហើយអត់ចង់ផ្ដាំអង្គភាពអ្នកផ្សេងទៀតទេនេះបញ្ហាមួយទៀតបញ្ហារៀនកាយវិភាកនេះជាសេចក្តីសម្រេចរបស់ណាត You have told the chamber that this practice was blood drawing stopped after the head Thai was arrested and you did not continue this practice with the new head of 98. I my question or am I right or is it a misunderstanding? And my question, there is, did your superior Sonsen ordered to contribute to the needs of Unit 98? Withdraw this order? ជំរាបសួរកញ្ញាខ្ញុំមិនលឺខាងប្រធានពោ98ថ្មីគេទេហើយមេខ្ញុំក៏មិនលឺទេអូទេពីពីអ្នកលឿងមកបញ្ជាឲ្យខ្ញុំផ្ដល់ឈាមឲ្យដែរទៀតទេនេះហេតុផលពីរនេះខ្ញុំចាំថាការគាត់គង់ឈាមទៅដល់កៅ 8 Was the S21 committee informed about blood drawing? ត្រូវបានជូនដំណឹងអំពីការបូមឈាមដែរឬទេ?
The next question is more seeking clarification. Translation problem. Where took the blood drawing place? S21 or ខ្ញុំសូមនិយាយបែបនេះបន្តិចតិចចោលដឹកមនុស្សរស់យកទៅកៅ 8 ទៅ 4 ឯកៅ 8 វាធ្ងន់ណាស់បើឈាម 5 លីត្រគិតថាប្រមួយគីឡូទៅចុះវាស្រាលឈាមនេះខ្ញុំសូមនិយាយទៅមកបែបទៀតដើម្បីបញ្ជាក់ថាឈាមនេះគឺបូមនៅសម 6 មួយយកទៅឈាមទៅទេមនុស្សនៅសម 6 មួយណែ Okay, thank you. Mitivi, bas jasumokun. Concerning the surgery and anatomy studies, these studies took place in S21. With a special arrangement in which rooms and which places these anatomy studies were organized. Did you receive information about this? ខ្ញុំអត់បានទទួលព័ត៌មានអំពីដំណើរការនេះដែរទេទោះបីជាលោកមិនបានទៅឃើញដល់ផ្ទាល់ក្តីខ្ញុំអត់បានទទួលព័ត៌មានទេ MTV Was the S21 committee informed about these anatomy studies? ខ្ញុំមិនដឹងទេខ្ញុំអ្នកនយោបាយធ្វើម៉េចកុំឲ្យទៅខុសនយោបាយរបស់បកទៅបានហើយឯកចំណែកកាយវិភាកយ៉ាងម៉េចខ្ញុំអត់បានគិតទេវិជាពេទ្យផ្សេងគ្នា MTV. Do you know how many prisoners were used for such experiments? Now to the experiments with the medicine or plant experiments. And
You have told the chamber that you had to do it personally. And you got strict order from Nunchia to keep it secret. And you got strict order from Nunchia to keep it secret. My question is, as you told the chamber, that staff from S21 was informed and spoke to you. I quote from the English transcript on 16th of June on page 98. Oh, now you test the drug. How could it be that S21 staff was informed and ខ្ញុំរៀបប្រសាសន៍កញ្ញាខ្ញុំចាំមិនភ្លេចទេរឿងនេះខ្ញុំកាន់ឆ្នាំដៃឯងបញ្ជាឲ្យគេដាក់ខ្នោះអ្នកទោសនិងនឹងចន្លោះកន្លែងថតរូបហើយនឹងកន្លែងរោងជាងគូឆ្លាក់នឹងគ្នាប្រហែលជា4នាក់បើតាមខ្ញុំចាំដូចជា4នាក់ខ្ញុំយកឆ្នាំទៅឲ្យអ្នកទោសដៃឯងអ្នកណាគេថាខ្ញុំទៅភៀសបាល់អ្នកទោស บ่เนี่ยตัวอนงอดชื่อผองโดยฉะนั้นគេជឿហើយគេជឿថាខ្ញុំធ្វើពីសោតឆ្នាំពុលពីសោតឆ្នាំពុលទៅលើអ្នកទោះគេឃើញគេជឿគេសន្និដ្ឋាននេះរឿងដែលខ្ញុំបាននិយាយនៅក្នុងប្រតិចារកពេលនោះខ្ញុំជឿថាវាមានន័យអញ្ចឹងមិនបានដូចពាក្យនឹងគ្រប់ម៉ាត់ទេនេះខ្ញុំសូមបញ្ជាក់ឡើងវិញ I come to another issue. You already mentioned the establishment of a group of female interrogators. My first question on this, did they receive a starting training how to interrogate and how to torture? ធម្មតាខ្ញុំសូមបញ្ជាក់ឲ្យច្បាស់ការអប់រំអំពីវិធីសួរចម្លើយតើឲ្យកម្មាភិបាលសួរចម្លើយនៅកងពលប្រុស 703ខ្ញុំបានធ្វើតែនៅក្នុងដើមសម័យស.21ប៉ុណ្ណឹងបន្ទាប់មកយកអ្នកថ្មីតើឲ្យអ្នកមើលអ្នកចាស់គេសួរហើយក៏ចាប់ដើមឲ្យសួរទៅ អ្នកចាស់គេប្រាប់បន្តិចរួចបណ្ដើបណ្ដើមកដូចនេះប្រព័ន្ធកម្មាភិបាលទាំងអស់ដែលខ្ញុំយកមកដាក់ឲ្យសួរចម្លើយនេះក៏គ្មានបានទទួលការអប់រំអីពីបជាកតិសួរពីខ្ញុំទេគឺទៅមើលអ្នកផ្សេងទៀតដែលគេសួរនោះហើយក៏ដំណើរការទៅនេះគឺខ្ញុំជឿជាក់ថាវាតំណែងអញ្ចឹងកិច្ចណែនាំរបស់ខ្ញុំគឺអញ្ចឹងឯង Am I right that they attended interrogations of other senior interrogators to learn and observe how to interrogate? Is this right? គឺក្នុងការសួរចម្លើយរបស់អ្នកចាស់ចាស់ថាតើគេនឹងធ្វើចម្លើយយ៉ាងម៉េចធ្វើយ៉ាងម៉េចទៅលើបញ្ហាហ្នឹងដូចយ៉ាងម៉េច? Were these female interrogators assigned to one senior interrogator or
Did they attend each of them a session alone with one senior interrogator? Bởi tam khâm chấm rừng này bị du năm hai bởi tam khâm chấm sợi dây từng pram nhẹ đi từ từng cấm từ mờ mờ nó mình nhẹ hơi cái đó mà từ mờ mờ nó tiệt mình nhẹ tiệt vì bên nhẹ tới suy chậm lại người khâm sông bị dễ chun căn nhà bên này tha cầm áp bị ba sợi sợi suy chậm lại sợi này sắt từ bộ phận mệt ho bộ phận mệt hôi bộ phận mệt pon sắt tập bộ phận mấy được chứ này, nẹt suy chậm lại chặt, nẹt suy chậm lại vì muốn máu trong đây trong bằng hai, ở bộ phận mấy khơi, thật rồi này dục kết động tốt đặt vào bộ phận mấy bên na, chui vào bộ phận mấy giang mạch, đi không xong bị dẹp bằng năng thay. Mong ở lời đoàn mong từ xâm ra, nơi bị lần nghỉ hơi, ông dùm ra bậc cả, phá ạ đâm nào cả thạm là cả, đánh đầu xâm rập thằng ngày đi, trầm đi. Ông sắm đặc ca lược từ phần to sắm đặc ca nơi thằng ngày sẽ ai chập về lìa chập vì về lìa mong cầm buồn bực chẳng sự nghiệp chun địa kỳ ở bàn chế điệp anh rẽ một tí không khang hơi nom chun chập chào từ căn một tí không khang vĩnh hơi nom quật một căn tụt sắm đặc ca nơi thằng ngày sẽ ai hơi bàn buồn mong cầm buồn chia cầm nọt